ូទាំងសិជនជាទីគ្រប់ក្រុមហ៊ុន RNF បង្ហាញពីភាពទុកចិត្តលើការងារសាងសង់ប្រកបដោយភាពវៃឆ្លាតទាន់សម័យទំនើបរបស់ខ្លួនដល់អតិថិជននៅការដ្ឋានគម្រោងបរិយ OMF ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវសម្ដេចហ៊ុនសែនហៅផ្លូវ60ម៉ែត្របានរៀបចំកម្មវិធីបើកចំហជាសាធារណៈក្នុងគោលបំណងផ្ដល់នូវទំនុកចិត្តឲ្យម្ចាស់ផ្ទះជិត100នាក់បានចូលរួមចូលទស្សនាផ្ទាល់ពីស្នាដៃសាងសង់គម្រោងអភិវឌ្ឍបរិយ ONF ថ្លែងក្នុងកម្មវិធីពុទ្ធពិស័យព្រះពុទ្ធបដិមានិងកម្មវិធីទស្សនាផ្ទាល់នៅភាពប៉ិនប្រសប់នៃការសាងសង់បរិយ ONFលោកស៊ូវិនស៊ីអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ ONF ថ្លែងបញ្ជាក់ថានេះជាពេលវេលាផ្ដល់ឱកាសឲ្យម្ចាស់ផ្ទះបានឃើញរូបរាងផ្ទះអនាគតរបស់ពួកគាត់កាន់តែច្បាស់តាំងពីបរិវេណទីធ្លាមុខគម្រោងរហូតដល់ដំបូលអគារដែលសុទ្ធតែមានអ្នកជំនាញធ្វើការពន្យល់បកស្រាយជាច្រើនភាសាតាំងពីការឌីហ្សាញរហូតដល់សម្ភារៈប្រើប្រាស់ពីផ្នែកខាងក្រៅសំណង់អគាររហូតដល់ផ្នែកខាងក្នុងអគារសុទ្ធតែបានពន្យល់បកស្រាយយ៉ាងលម្អិតនិងច្បាស់លាស់លោកបានបញ្ជាក់បន្ថែមថាស្នាដៃដ៏ល្អឥតខ្ចោះសម្ដៅទៅលើស្នាដៃការងារដែលម៉ត់ចត់ល្អិតល្អន់តាមរយៈចំណុចតូចៗអាចឲ្យយើងមើលឃើញពីភាពឥតខ្ចោះរបស់ស្នាដៃផលិតផលនិងសេវាកម្មនីមួយៗគឺសុទ្ធតែទាមទារនូវភាពឥតខ្ចោះមិនថាគុណភាពផលិតផលការស្រាវជ្រាវនិងឌីហ្សាញគុណភាពសំណង់ឬក៏សេវាកម្មគ្រប់គ្រងអចលនទ្រព្យនៅតាមផ្នែកនីមួយៗរបស់បរិយ ONF សុទ្ធតែទាមទារភាពប្រណិតឥតខ្ចោះទាំងអស់តាំងពីដេគ័រខាងក្នុងផ្ទះរហូតដល់ទេសភាពខាងក្រៅផ្ទះចំណុចសំខាន់មួយទៀតគម្រោងបរិយ ONF មានទន្លេបាសាក់ដ៏ធំល្វឹងល្វើយព្រមទាំងមានចំណុចប្រសពរវាងមហាវិថីព្រះមនីវងនិងមហាវិថីសម្ដេចហ៊ុនសែនដែលជាសរសៃឈាមទីក្រុងភ្នំពេញអាចឲ្យយើងគយគន់មើលទេសភាពរាជធានីភ្នំពេញដែលកំពុងតែអភិវឌ្ឍឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃ។